បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលឡាខ្ញុំលើកយកអត្ថបទព័ត៌មានបាទថ្មីមួយបាទមកជម្រាបជូនដែលមានចំណងជើងថារំភើបចិត្តណាស់ឯកឧត្តមយឹមលៀងបានឧបត្ថម្ភដល់កងកម្លាំងនគរបាលខណ្ឌឬនឹងប៉ោះខណ្ឌឫស្សីកែវដែលប្រឹងប្រែងជួយសង្គ្រោះប្រជាពលរដ្ឋនិងក្មេងករណីភ្លើងឆេះផ្ទះនៅថវិកាចំនួនបាទមុនចូលទស្សនានឹងតាមដាននៅព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលនៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទកាលពីយប់មិញនេះវេលាម៉ោង 1:50 នាទីរំលងអាត្រាឆ្លងចូលថ្ងៃទី15ខែកុម្ភៈឆ្នាំ2020នេះមានករណីអគ្គិភ័យមួយបានកើតឡើងបណ្ដាលឲ្យឆាប់ឆេះផ្ទះប្រជាពលរដ្ឋឆ្លងអគិសនីស្ថិតនៅចំណុចផ្លូវលំក្រមទី4ភូមិសាមគ្គីសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញដោយបណ្ដាលឲ្យឆាប់ឆេះផ្ទះប្រជាពលរដ្ឋចំនួន1ខ្នងទាំងស្រុងដែលម្ចាស់ផ្ទះមានឈ្មោះថាហកំនីភេទស្រីអាយុ66ឆ្នាំមុខរបរនៅផ្ទះមានលំនៅផ្ទះលេខ53ផ្លូវលំក្រមទី4ភូមិសាមគ្គីសង្កាត់រិស័យកៅខណ្ឌរិស័យកៅរាជធានីភ្នំពេញក្នុងនោះមានអ្នកជួលស្នាក់នៅចំនួន8បន្ទប់ស្មើនឹង8គ្រួសារនិងឆេះរូលចំនួន5ខ្នងនៅក្នុងកិច្ចប្រតិបត្តិការនេះជួយសង្គ្រោះមនុស្សចំនួន5នាក់ក្មេងចំនួន2នាក់ទី1ឈ្មោះសុកច័ន្ទសម្បត្តិភេទប្រុសអាយុ6ឆ្នាំទី2ឈ្មោះសុកច័ន្ទអរិយាភេទស្រីអាយុ4ឆ្នាំប្រើប្រាស់រថយន្តពលិតអគីភ័យចំនួន20គ្រឿងរថយន្តរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចំនួន18គ្រឿងរថយន្តសាលាក្រុងខណ្ឌឫស្សីកែវចំនួន1គ្រឿងនិងរថយន្តស្រាបៀរកម្ពុជាចំនួន1គ្រឿងចំពោះករណីខាងលើនេះបានខូចខាតសម្ភារៈមួយចំនួនធំតែពុំមានការប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋឡើយអគ្គិភ័យនេះបានពន្លត់ចប់សັບគ្រប់វេលាម៉ោង 2:30 នាទីថ្ងៃខែឆ្នាំដដែលតន្ទឹមនឹងផងដែរមហាជនជាច្រើនបានសម្ដែងការកោតសរសើរយ៉ាងខ្លាំងចំពោះមន្ត្រីនគរបាលខណ្ឌឫស្សីកែវទាំងស្រុងដែលបានខិតខំនិងលះបង់អាយុជីវិតរបស់ខ្លួនដោយជួយសង្គ្រោះក្មេងស្រីម្នាក់រួមទាំងពន្លត់ភ្លើងឆេះផងដែរក្នុងនោះដែរយោងទៅតាមគេហទំព័រ Facebook Page លោកផែងមណាស់បានប្រាប់ដឹងដំណឹងរឿងដ៏ល្អគួរមួយដល់ដឹងថាក្រោយឃើញការលះបង់ជីវិតនិងភាពអង់អាចក្លាហានរបស់មន្ត្រីនគរបាលរួចមកឯកឧត្តមយឹមលៀងជួយឧបត្ថម្ភថវិកាចំនួន1000ដុល្លារដល់កងកម្លាំងនគរបាលខណ្ឌនិងប៉ោះរិស័យកែវដែលប្រឹងប្រែងរៀបចំសម្ដាប់ធ្នាប់ជួយសង្គ្រោះប្រជាពលរដ្ឋនិងក្មេងករណីភ្លើងឆេះផ្ទះនេះបាទឥឡូវនេះដោយសារតែមានករណីបាទឆ្លងអគិសនីបាទផ្ទះនៅខណ្ឌរិស័យកែវបាទកងកម្លាំងបាទមួយរូបបាទគាត់បានមានចិត្តអង្អាចក្លាហានបាទចូលទៅជួយបាទក្មេងចំនួន2នាក់បាទទី1អាយុ6ឆ្នាំមួយទៀត4ឆ្នាំបាទដោយបានជោគជ័យពុំមានប្រជាពលរដ្ឋណាម្នាក់បាទរងគ្រោះដល់ជីវិតនោះទេបាទបាទហើយឯលោកអាយដាំជំលៀងបាទលោកបានឧបត្ថម្ភនៅប្រាក់ចំនួន1000ដុល្លារបាទជុំកងកម្លាំងផងដែរបាទតែបើខិតខំប្រឹងប្រែងការងារបាទជួយប្រជាជនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា